มื่อมาเรียกยำทำหล่อนะខ្ញុំមានសេចក្តីរំភើបដែលបានបងប្អូនមកកមកលើកទឹកចិត្តដែលឃើញស្រូវខ្ញុំធ្វើបានទិន្នផលខ្ពស់លើសការធម្មតាពីក្រោយនេះគឺជាការសក់របស់ខ្ញុំគឺវាល្អណាស់សួស្តីបងប្អូនប្រជាកសិករទាំងអស់ជាទីគោរពរាប់អានបងប្អូនធ្លាប់ប្រាថ្នាទទួលទិន្នផលស្រូវបានច្រើនជាងនេះដាំបន្លែលូតលាស់បានល្អជាងនេះហើយរកប្រាក់ចំណូលបានច្រើនជាងនេះដែរឬទេប្រកបណាស់ថ្ងៃនេះបងប្អូនពិតជាអាចសម្រេចប្រាថ្នានោះបានខ្ញុំបាទសូមបង្ហាញជូននៅភាពយន្តឯកសារខ្លីមួយស្ដីអំពីក្រុមហ៊ុនលាស់ថ្មីនិងទីប្រឹក្សាជំនួញកសិកម្ម FBA ព្រមជាមួយនឹងមូលហេតុចម្បង3ដែលជាកត្តាលើកទឹកចិត្តឲ្យបងប្អូនប្រជាកសិករកម្ពុជាសហការជាមួយយើងខ្ញុំដើម្បីកែប្រែជីវភាពរបស់ពួកគាត់បងប្អូនគួរសហការជាមួយទីប្រឹក្សាជំនួញកសិកម្មដោយមូលហេតុជាក់លាក់យ៉ាងណានោះសូមចាប់ផ្ដើមឥឡូវនេះជាមួយយើងខ្ញុំជាបឋម ABA យល់ច្បាស់អំពីភាពផ្សេងគ្នារបស់កសិដ្ឋាននីមួយៗជួយបង្ហាញអំពីបច្ចេកវិទ្យាទំនើបរបស់ក្រុមហ៊ុនល្បីៗនានាដូចជា DuPont ជាដើមហើយជួយណែនាំឧបករណ៍ថ្មីៗដែល ABA មាន ABA នឹងជួយដោះស្រាយរាល់បញ្ហាដែលបងប្អូនកំពុងជួបប្រទះខ្ញុំឈ្មោះវ៉ាញវុនខ្ញុំធ្វើការជា FA ពេញគឺជាទីប្រឹក្សាជំនួញកសិកម្មមុខងាររបស់ខ្ញុំគឺជាលក់សម្ភារៈនិងជួយបង្រៀនដល់កសិករក្រុមហ៊ុនលាស់ថ្មីបាននាំយកនៅបច្ចេកទេសកសិកម្មថ្មីជុំវិញពិភពលោកដើម្បីបណ្ដុះបណ្ដាលទៅដល់ទីប្រឹក្សាជំនួយកសិកម្ម IBA ហើយ IBA បានយកចំណេះដឹងទាំងអស់នោះទៅបណ្ដុះបណ្ដាលទៅដល់កសិករនៅក្នុងតំបន់របស់ពួកគេខ្ញុំធ្វើការជាមួយកសិករគ្រប់ដំណាក់កាលទាំងអស់រាល់ការដាំដុះទាំងអស់ដែលគាត់ជួបបញ្ហាយើងដោះស្រាយជាមួយគាត់គេមកខ្ញុំដឹងថាមកបង្រៀនខ្ញុំចាប់ពីដើមដំបូងចាប់ពីធ្វើដីរហូតដល់ទៅផលចេញមកបានខ្ញុំធ្វើការជាមួយ AVA នេះប្រហែលជារយៈពេល2ឆ្នាំទេខ្ញុំជួបមុនដំបូងដូចថាវាមិនសូវទុកចិត្តដែរប៉ុន្តែដល់ពេលការវិភាគទៅដូចថាវាចំណាប់អារម្មណ៍ដែរហើយនឹងព្រោះមួយក្រុមគ្រួសារទៅអាចថាទិញសម្ភារៈកសិកម្មមកប្រើបាន AVA មានគ្រឿងមានផ្ដល់បច្ចេកទេសផងមានទាំងគ្រឿងសម្ភារៈកសិកម្មទាំងអស់ទាំងកាផ្លេទាំងដល់គោលការណ៍គ្រឹះរបស់ FA ទៅលើដំណាំទាំងអស់គឺយើងមានសម្ភារៈគ្រប់គ្រាន់បាទដែលមានគុណភាពខ្ពស់ដូចជាជីក្របធំហើយសំណែកកស៊ូគ្រប់រងសំណាញ់ទ្រើងថ្នាលបណ្ដោះកូនប្រព័ន្ធដំណក់ទឹកបង្រៀនឲ្យបាញ់ថ្នាំស្មៅនឹងឲ្យដាក់វល់គីមីនឹងបងល្អណាស់អត់មានប៉ះពាល់អីនេះទេបានប្រសិទ្ធភាពមកចូលធ្វើការ FV ទៅចូលផាច់ចូលក្នុងឆ្នាំនេះឯងទទួលយកនឹងគិតឃើញថារបស់ហ្នឹងគេមកពីប្រទេសគេហើយវាទំនើបហើយយើងចង់សាកមើលតែយើងធ្វើសាមញ្ញធម្មតាឬក៏យើងយកផិន FPA ហ្នឹងអាណាវាកើនជាងផលិតផលល្អជាងយ៉ាងណាមូលហេតុទី2 ABA នឹងរងចាំជួយបង្ហាត់បង្ហាញលើគ្រប់ដំណាក់កាលនីមួយៗចាប់ពីការដាំដុះរហូតដល់ចេញផ្លែផ្កាឲ្យមានដំណើរការរលូនប្រកបដោយប្រសិទ្ធភាពខ្ពស់និងមិនយកប្រាក់កម្រៃកសិកម្មមុនគេចុះមកដែរបើគេចុះមកប្រាប់យើងឲ្យដាំដុះអញ្ចឹងធម្មតាយើងវាមិនដឹងថាគេជំងឺអីធម្មតាគេប្រាប់យើងដូចមិនចុះឲ្យដិតដល់ដូច FPA គេចុះតាមដានយើងដិតដល់គឺយើងគ្រាន់តែទិញគ្រឿងកសិកម្មមកធ្វើខ្លួនឯងអត់មានផ្ដល់បច្ចេកទេសទេអានោះដូចថាវាទទួលផលក៏វាពិបាកដែរដូចជាយើងមិនដឹងគេដាំប្រវែងណាមួយហើយមិនដឹងគេចោះផ្លាស្ទិកដូចបៀបម៉េចហើយដាំដូចថាដាំញឹកពេកទៅទិន្នផលក៏អត់បានល្អដែរបើមិនណាគេចោះមកផ្ទាល់វាល្អដែរដូចថាគេយើងយល់តែម្ដងគេមកពិនិត្យមកណែនាំយើងធ្វើអញ្ចេះធ្វើអញ្ចោះដាក់ជីប៉ុណ្ណាអីប៉ុណ្ណាគេមកណែនាំរហូតពីមុនមកដកស្ទូងតែឥឡូវមិនមកផងមានដកទូងផងព្រោះតាមឧបករណ៍ស្រួលហ្មងមានបាយប្រពន្ធមានហត់ផងប៉ុន្តែថ្លៃមានប៉ុន្តែយើងការងាយស្រួលក្នុងការធ្វើកសិកម្មនោះក៏ស្រួលដែរដូចថាយើងប្រើប្រព័ន្ធស្រោចស្រពយើងអត់បាក់ដើរស្រោចនឹងដៃឬមើលរែកហើយនឹងឆេម៉ាស៊ីនដើរបូមស្រោចក៏អត់ពិបាកដែរយើងឆេម៉ាស៊ីនចោលវាស្រោចស្រពខ្លួនវាបានខ្ញុំសង្កេតឃើញថាកសិករទូទៅដែលគាត់បានទិញសម្ភារៈកសិកម្មពី ABA
គឺគាត់មានលទ្ធភាពច្រើនក្នុងការគុតគង់ក្នុងគ្រួសារគាត់ដូចជាគាត់ទទួលបានប្រាក់ចំណូលខ្ពស់គាត់សប្បាយចិត្តក្នុងការដំណាំរបស់គាត់ទទួលបានទិន្នផលច្រើនជាចុងក្រោយ ABA នឹងបង្ហាញជូនអំពីវិធីបណ្ដាក់ទុនលើសម្ភារៈកសិកម្មដើម្បីទទួលបានមកវិញនូវទិន្នផលច្រើនហើយល្អដែលអាចយកទៅលក់ក្នុងតម្លៃខ្ពស់មានន័យថាបងប្អូនពិតជាអាចទទួលបានប្រាក់ចំណូលទ្វេឡើងពីមុនបានយល់ថាបាន2តោនចេះសប្តាហ៍បានតែ10តោនអញ្ចឹងច្រើនដែរណាមួយរៃពីដើមមិញយើងដាំថាបាន100000ទៅ20000ពីបុរាណបាទដល់ពីការបច្ចេកទេសនេះរឿងថ្ងៃនេះបានដល់ទៅ1លានទៅ2លានខុសគ្នាឆ្ងាយដែរច្រើនដែរខ្ញុំចង់ប្រសោតដោយដៃខ្លួនខ្ញុំផ្ទាល់មុនជួប FBA ខ្ញុំមានអារម្មណ៍ភ័យខ្លាចរបស់ FBA នោះមិនល្អដល់ពេលខ្ញុំប្រើតាវរបស់ FBA នោះវាមានទិន្នផលខ្ពស់ពីមុនខ្ញុំធ្វើបានប្រហែលជា20ឬ30ម៉ឺនអស់ច្រើនតែឥឡូវខ្ញុំគិតក្នុងចិត្តខ្ញុំថាយ៉ាងតិចត្រឹម3លានយ៉ាងច្រើន4លានមុនខ្ញុំធ្វើស្រូវតាមទម្លាប់ហ្នឹងបានមួយឆ្នាំបានកន្លះតោនទេឥឡូវខ្ញុំធ្វើស្រូវតាមបច្ចេកទេសហ្នឹងក្នុងមួយឆ្នាំធ្វើបាន2ដងបានចូល3តោនក្នុងមួយឆ្នាំខ្ញុំនឹងចង់ណែនាំឲ្យបងប្អូនយើងអ្នកដែលមិនដែលបានប្រើឥឡូវចង់ឲ្យប្រើជាមួយ FBA នេះបានច្រើនព្រោះលទ្ធផលយើងបានច្រើនយើងធ្វើទៅផលចំណេញបានច្រើនដែរពីមុនខ្ញុំខ្ញុំដាំវាសាមញ្ញហ្នឹងក្នុងមួយរដូវដែលខ្ញុំទទួលបានហ្នឹងវាប្រហែលជា2លានទៅ3លានមួយរដូវដែលយើងទទួលបានណាដល់ក្រោយពេលដែលខ្ញុំប្រើជាមួយ FBA មកខ្ញុំអាចបាន6លានទៅ7លានក្រុមហ៊ុនលាស់ថ្មីបានបង្ហាត់បង្ហាញដោយបណ្ដាក្រុមហ៊ុនកសិកម្មឆ្នាំជាច្រើននៅលើពិភពលោកក្នុងនោះក៏មាន DuPont ផងដែរថ្ងៃនេះយើងខ្ញុំនាំចំណេះដឹងនិងបច្ចេកវិទ្យាទាំងនោះមកចែកជូនដល់បងប្អូនប្រជាកសិករកម្ពុជា FBA បានជួយដល់បងប្អូនប្រជាកសិករកម្ពុជារាប់ម៉ឺននាក់ក្នុង8ខេត្តផ្សេងគ្នាក្នុងការដាំដុះប្រកបដោយប្រសិទ្ធភាពនិងទទួលបានប្រាក់ចំណូលខ្ពស់តើបងប្អូនរងចាំអ្វីទៀតសហការជាមួយ FBA ថ្ងៃនេះដើម្បីជីវិតថ្ងៃស្អែកកាន់តែប្រសើរឡើងខ្ញុំណែនាំឲ្យកសិករដែលនៅជិតខ្ញុំហ្នឹងណាឲ្យគេប្រើដែរព្រោះអីខ្ញុំឃើញថាវាចំណេញពេលវេលាហើយយើងធ្វើបានធំបរិមាណធំហើយយើងចំណាយកម្លាំងពលកម្មតិចតួចដែលខ្ញុំធ្វើទៅបានជោគជ័យទេដូចថាមានអ្នកខ្លះគេមកស៊ូដែលស៊ូថាធ្វើមិនបានជោគជ័យខ្ញុំថាបាន FBA ដូចថាផ្ដល់ពលមានឬថាផ្ដល់គ្រឿងឧបករណ៍កសិកម្មវាល្អហើយនឹងផ្ដល់ការចេះទេសផ្ទាល់ខ្ញុំមានអារម្មណ៍សំភើបរីករាយសប្បាយចិត្តណាស់បានគ្រួសារខ្ញុំធូរធារលែងហត់លែងពិបាក